អ្នកសេនាគជនជាតេជមេត្រីលោកច ой យេអូដែលជាអតីតប្រមុខការទូតសង្ហបរីបាននិយាយថាប្រសិនបើសហរដ្ឋអាមេរិកដាក់សម្ពាធលើប្រទេសដែលជាសមាជិកអាស៊ាននៅក្នុងការជ្រើសរើសខាងណាមួយនៃការប្រកួតប្រជែងមហាអំណាចនោះវានឹងមានភាពអវិជ្ជមានដល់អាមេរិកខ្លួនឯង អតីតប្រមុខការទូតសង្ហបរីលោកចော့ជៅបានថ្លែងថាវានឹងមានភាពអវិជ្ជមានដល់សាររដ្ឋអាមេរិកបើប្រទេសមួយនេះដាក់សម្ពាធលើប្រទេសសមាជិកអាស៊ានក្នុងការជ្រើសរើសខាងណាមួយនៃការប្រគបប្រជែងរបស់មហាអំណាចឋានដឹកនាំសង្ហបរីដល់ឆ្នាំនេះថ្លែងបែបនេះក្នុងបាធកថាពិសេសក្រោមប្រធានបទការរក្សាតុល្យភាពរបស់អាស៊ានក្នុងអន្តរការឈ្មោះទៅទទួលពិភពលោកដែលមានលក្ខណៈពហុពលរៀបចំដោយវិជាស្ថានជាតិការទូតនិងតំណែងតំណងអន្តរជាតិជាមួយគណៈបដិប ក្នុងរបបឧបនាយករដ្ឋមន្ត្រីសុកចន្ទនាសៅភីរដ្ឋមន្ត្រីការបរទេសនិងសហប្រធានបតការអន្តរជាតិកម្ពុជា គណៈប្រតិការព័ត៌មានរបស់ក្រសួងការបរទេសបានបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី8ខែធ្នូឆ្នាំ2023បានបញ្ជាក់យ៉ាងដូចនេះថាអតីតរដ្ឋមន្ត្រីរូបនេះបានផ្ដល់យោបល់ថាវានឹងមានភាពអវិជ្ជមានដល់សាររដ្ឋអាមេរិកប្រសិនបើរប្រទេសនេះដាក់សម្ពាធលើប្រទេសសមាជិកអាស៊ានក្នុងការជឿរឺខាងណាមួយប្រសិនបើសាររដ្ឋអាមេរិកពុំដាក់សម្ពាធនិងជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងនៃបណ្ដាប្រទេសសមាជិកអាស៊ានប្រទេសទាំងនេះនឹងស្វាគមន៍ការចូលរួមរបស់សាររដ្ឋអាមេរិកក្នុងដំបន់ នៅចំណុចចាប់ដើមនៃបាទថកថាអតិត្យអ្នកការទូតនឹងជាអ្នកនយោបាយចាស់វសារបស់សង្ហបរីរូបនេះបានកាត់សមគរពិវឌ្ឍនភាពដ៏ធំធេងដែលកម្ពុជាសម្เร็จបានក្នុងរយៈពេលប្រហែលទសវត្សចុងក្រោយនេះក្នុងការប្រែខ្លួនពីប្រទេសដែលខ្ទេចខ្ទាំដោយសង្គ្រាមមកកាន់ប្រទេសដែលមានសេដ្ឋកិច្ចរឹងមាំសមត្ថផលដែលសម្เร็จបានដោយគម្ររនេះมันអាចកើតមានឡើយដោយគ្មានវត្តមានសន្តិភាពនិងស្ថេរភាពនយោបាយ អតីតរដ្ឋមន្ត្រីយូវបានបន្តពិភាក្សាអំពីការកើនឡើងនៃឥទ្ធិពលរបស់ចិនលោកជាជាក់ថាការរះឡើងរបស់ចិននឹងបង្កឱ្យមានការប្រឈមផ្នែកសេដ្ឋកិច្ចដពលជុំលោកកប៉ុន្តែវានឹងមិនគំរាមកំហែងដល់ប្រទេសណាមួយឡើយជាមួយនឹងការរះឡើងរបស់ចិនពលអំណាចនៅក្នុងទ្វីបផ្សេងផ្សេងទៀតបាននឹងកំពុងកើនឡើងការរះឡើងនៃពលទាំងនេះនឹងប្រែក្លាយពិភពលោកទៅជាប្រព័ន្ធពហុពលទោះបីជាសហរដ្ឋអាមេរិកនិងបច្ចឹមលោកជាយមតុបស្កាត់យ៉ាងណាក៏ដោយ អាស៊ានត្រេតរដ្ឋសាសជំហររបស់ខ្លួននៅក្នុងរយៈពេលអន្តរការដរធំធេងនេះនៅក្នុងប្រតិបត្តិនេះអតីតរដ្ឋមន្ត្រីបានគូបញ្ជាក់ថាអាស៊ានត្រូវតែសម្របនិងផ្លាប់ដោតទៅនឹងសម្ពាធដែលមានពីគ្រប់ទិទទី ទោះជាយ៉ាងណាក៏ដោយអតីតរដ្ឋមន្ត្រីបានបញ្ជាក់ថាវាជាការមួយចាំបាច់ដែរអាស៊ានមិនត្រូវជ្រើសខាងណាមួយក្នុងការប្រកបប្រជែងរបស់មហាអំណាចបន្ថែមពីលើនេះទៀតអាស៊ានត្រូវតែរក្សានៅសាមគ្គីភាពផ្ទៃក្នុងរបស់ខ្លួនអង្ការតំបានមួយនេះត្រូវរក្សាមាគីអាស៊ានក្នុងការដោះស្រាយបញ្ហានានាបាទថាកថានេះមានអ្នកចូលរួមប្រមាណ200រូបមកពីกระทรวงស្ថាប័នបੰដាស្ថានទូតប្រទេសប្រចាំកម្ពុជាសកលវិទ្យាល័យនានាទីគេក៏ក្បាំងនិងទីភ្នាក់ងារសាព័ត៌មានអ្នកចូលរួមមួយចំនួន បានលើកជាសំណួរប្រកបដោយការកឹកគੂពិចារណាដែលលោកយៅបានឆ្លើយតបដោយមានការរួមបញ្ចូលនៅឧទិដ្ឋោពីព្រឹត្តិការដែលកំពុងកើតមានឡើងក្នុងពេលបច្ចុប្បន្នប្រវត្តិសាស្ត្រនិងអរិយធម៌ពិភពលោកលោកយៅនឹងផ្ដល់បាទៈតថាពិសេសមួយទៀតនៅសាកលវិទ្យាល័យភូមិមនភ្នំពេញក្រោមប្រធានបទ ការគម្រាមកំហែងនឹងឱកាសសម្រាប់រដ្ឋតូចតាចនៅក្នុងពិភពលោកពហុប៉ូលសូមជម្រាបថាលោកយាវគឺជាបញ្ញវន្តកិត្តិយសនៃវិទ្យាស្ថានគោលនយោបាយសាធារណៈលីខ្វាន់យូនៅក្នុងសាកលវិទ្យាល័យជាតិសង្ហាបូរីនិងជាស្ថាបនិកនៃវិទ្យាស្ថានប្រកបប្រជែងអាស៊ី លោកបានកាន់តំណែងជាទូណេទីចន់ខ្ពស់ទាំងក្នុងវិស័យសាធារណៈនិងឯកជនលោកបានបម្រើការងាររយៈពេល23ឆ្នាំក្នុងជួររដ្ឋបាលសង្គមបរីក្នុងតួនាទីជារដ្ឋមន្ត្រីពាណិជ្ជកម្មសិល្បៈរដ្ឋមន្ត្រីពាណិជ្ជកម្មនិងឧស្សាហកម្មនិងរដ្ឋមន្ត្រីការបរទេស